នៅក្នុងពិភពលោកមួយដែលលើកតម្កើងល្បឿនសម្លេងរំខានសម្ភារៈនិយមនិងលទ្ធផលយើងតែងតែមើលរំលងគ្រូដ៏អស្ចារ្យបំផុតមួយរូបក្នុងជីវិតនោះគឺសត្វអណ្ដើកអណ្ដើកមិនប្រញាប់ប្រញាល់ពេកទេប៉ុន្តែវាតែងតែមកដល់គោលដៅវាមិនដែលអួតអាងទេប៉ុន្តែវារួចផុតពីព្យុះនៃការធ្វើដំណើរកម្លាំងរបស់វាមិនខ្លាំងទេប៉ុន្តែការធ្វើដំណើររបស់វាមិនដែលរង្គោះរង្គើឡើយប្រសិនបើអ្នកមានអារម្មណ៍ថាកំពុងនៅពីក្រោយអ្នកដទៃអស់កម្លាំង ឬត្រូវបានគេមើលស្រាលអ្នកគឺដូចជាសត្វអណ្ដើករីកចម្រើននេះគឺជាបញ្ញារបស់អណ្ដើកហើយវាមានអំណាចក្នុងការផ្លាស់ប្ដូររបៀបដែលអ្នកធ្វើដំណើរក្នុងជីវិត1ការអត់ធ្មត់លើសម្ពាធអណ្ដើកមិនដែលប្រញាប់ប្រញាល់ឡើយវាយល់ថាវឌ្ឍនភាពពិតប្រាកដត្រូវការពេលវេលាអ្នកមិនចាំបាច់ប្រញាប់ប្រញាល់ដើម្បីទទួលបានជោគជ័យលឿនពេកនោះទេការខិតខំប្រឹងប្រែងជាប្រចាំអាចយកឈ្នះលើកំហុសឆ្គងដែលប្រញាប់ប្រញាល់ការរីកចម្រើនគឺជាដំណើរការមួយមិនមែនជាការប្រណាំងប្រជែងនោះទេ2ភាពស៊ីសង្វាក់គ្នាលើសពីល្បឿនអណ្ដើកតែងតែដើរទៅមុខដោយយឺតយឺតប៉ុន្តែដំណើរស៊ីសង្វាក់គ្នាសកម្មភាពតូចៗប្រចាំថ្ងៃដែលធ្វើដោយស្មោះត្រង់បង្កើតលទ្ធផលដ៏ធំសម្បើមតាមពេលវេលាវិន័យមានប្រសិទ្ធភាពជាងការលើកទឹកចិត្ត3ការការពារខ្លួនឯងនៅព្រំដែនអណ្ដើកដឹងថាពេលណាត្រូវទាញខ្លួនចូលទៅក្នុងសម្បកវិញនេះតំណាងឲ្យភាពវៃឆ្លាតផ្នែកអារម្មណ៍ដោយដឹងថាពេលណាត្រូវការពារសន្តិភាពនិងធម៌ពលរបស់អ្នកមិនមែនគ្រប់គ្នាសុទ្ធតែសមនឹងទទួលបានសិទ្ធិចូលទៅជិតអ្នកនោះទេព្រំដែនគឺជាកម្លាំងមិនមែនជាចំណុចខ្សោយទេ4ផ្ដោតលើគោលដៅបណ្ដាធ្វើដំណើររាប់ពាន់ម៉ែត្រដោយមានទិសដៅមិនអង្គរង្គើចូលផ្ដោតលើគោលបំណងរបស់អ្នកការរំខានគឺគ្រាន់តែជាបណ្ដោះអាសន្នប៉ុណ្ណោះប៉ុន្តែចក្ខុវិស័យរបស់អ្នកគួរតែជាអចិន្ត្រៃយ៍5ស្ងប់ស្ងាត់ក្នុងភាពវឹកវរសូម្បីតែនៅក្នុងទឹកពោពេញទៅរលកក៏ដោយអណ្ដើកនៅតែមានភាពស្ងប់ស្ងាត់ចិត្តស្ងប់ធ្វើការសម្រេចចិត្តបានល្អជាងឆេវឆាវសន្តិភាពខាងក្នុងចិត្តគឺជាមហាអំណាចនៅក្នុងពិភពលោកដ៏អ៊ូអរ6អាយុវែងកាត់ចេញពីតុល្យភាពអណ្ដើករស់នៅបានយូរពួកវាធ្វើចលនាដោយមានតុល្យភាពសម្រាប់នៅពេលចាំបាច់និងធ្វើសកម្មភាពនៅពេលចាំបាច់ចូលធ្វើឲ្យមានតុល្យភាពរវាងការងារការសម្រាកនិងស្មារតីរបស់អ្នកដើម្បីទទួលបានជោគជ័យយូរអង្វែងបង្កើតទម្លាប់ដែលបម្រើអនាគតរបស់អ្នកមិនមែនគ្រាន់តែថ្ងៃនេះនោះទេ7កម្លាំងនៃភាពស្ងៀមស្ងាត់អណ្ដើកមិនស្វែងរកការចាប់អារម្មណ៍ឬការទទួលស្គាល់នោះទេវាគ្រាន់តែស្វែងរកការចាប់អារម្មណ៍លើរឿងសំខាន់សម្រាប់វាប៉ុណ្ណោះអនុញ្ញាតឲ្យលទ្ធផលរបស់អ្នកនិយាយអំណាចពិតប្រាកដមិនត្រូវការការអបអរសាទរទេភាពស៊ីសង្វាក់គ្នានិងចរិតលក្ខណៈដ៏ស្មោះត្រង់គឺគ្រប់គ្រាន់ហើយមេរៀនជីវិតរបស់សត្វអណ្ដើករំលឹកយើងថាជីវិតមិនមែនជាការប្រណាំងដែលមានន័យថាត្រូវឈ្នះយ៉ាងឆាប់រហ័សនោះទេប៉ុន្តែជាដំណើរដែលមានន័យថាត្រូវដើរដោយមានគោលបំណងការអត់ធ្មត់និងភាពធន់នៅពេលដែលពិភពលោកជំរុញអ្នកឲ្យបញ្ញាបញ្ញាលអណ្ដើកបង្រៀនអ្នកឲ្យចេះរក្សាភាពរឹងមាំនៅពេលដែលបញ្ហាប្រឈមកើតឡើងវាបង្រៀនអ្នកឲ្យកាន់កម្លាំងរបស់អ្នកនៅខាងក្នុងចិត្តស្ងប់ស្ងាត់នៅខាងក្រៅមានអំណាចនៅខាងក្នុងរាល់ជំហានដែលសត្វអណ្ដើកដើរគឺមានចេតនាទោះបីជាវាយឺតក៏ដោយ